បាទឥឡូវយើងសិក្សា Spring Boot បន្ត uh, ទៀតណាអឺវីដេអូមុនគឺខ្ញុំបានធ្វើ test ជាមួយតែនឹង timeless ឲ្យពួកយើងដែលយើងខ្ញុំបានប្រើ HTML ដែល make up ឲ្យបានស្អាតអីទេបាទតែឥឡូវខ្ញុំអឺមាន static page មួយដែលខ្ញុំបានអឺយកមកឲ្យ បាទអញ្ចឹងជាធម្មតាព <ps េលណាដែលអ្នក design front end គឺគេមិនខ្វល exactly�� ់ទេយ bard… ើងគេ design front end គេមាន CSS មាន font មាន image មានអឺ JavaScript មានអីអីចឹងទៅចឹងអត់បាទហើយគេដឹងតែយើងយកមកប្រើជាមួយទៅនឹង back end ចង់ប្រើជាមួយនឹងអីប្រើទៅបាទប្រើជាមួយនឹង Spring Boot ប្រើជាមួយទៅនឹងអឺ PHP ប្រើជាមួយនឹងអីក៏ប្រើទៅណាណងឯតាលើខ្ញុំមានបែបនេះតែខ្ញុំមាន design ខ្លួនឯងទេគឺខ្ញុំទៅ download ကျင anyway, um um, right. ့်ពី website របស់គេ free មកណាបាទអញ្ចឹងបាទខ្ញុំតដោនឡូតរបស់គេមកទេបាទឲ្យខ្ញុំគุย design front end នឹងមួយបាទក៏ hot ដែរមិនមែន sub design ទេអញ្ចឹង assignment សម្រាប់សប្តាហ៍នេះក៏ដូចគ្នាដែរបាទខ្ញុំត្រូវការពួកយើងធ្វើ front end មួយបាទតែ front end នេះពួកយើងអាចទៅ download ដោយខ្ញុំ download ពីគេមកបានដោយខ្ញុំអញ្ចឹងណាបាទគ្រាន់តែរៀបចំ ធ្វើតាមខ្ញុំបាទមើលវីដេអូខ្ញុំហើយធ្វើតាមខ្ញុំឲ្យ complete ដោយខ្ញុំទៅបានហើយអញ្ចឹងខ្ញុំសង្ឃឹមថា assignment សម្រាប់សប្តាហ៍ទី3នេះពួកយើងនឹងបាន20ពិន្ទុគ្រប់ក្រុមណាថ្ងៃពីពួក assignment សប្តាហ៍ទី1និងសប្តាហ៍ទី2ពួកយើងឲ្យបានពិន្ទុពេញទេដោយសារតែការបញ្ចូលពួកយើងនៅខ្វះចន្លោះអញ្ចឹងណាបាទតាមខ្ញុំមិនដកប្រមាណទេខ្ញុំដកតាមមួយពិន្ទុពីរពិន្ទុអីចេះខុសគ្នាតាមមួយពិន្ទុពីរពិន្ទុទេណាដូច្នេះខ្ញុំសង្ឃឹមថាអឺ assignment មិនទី3នេះបាទពួកយើងធ្វើបានពេញគ្រាន់ដែលពួកយើងធ្វើតាមខ្ញុំមកតែត្រូវអញ្ចឹងណាបាទធ្វើតាមខ្ញុំមកតែត្រូវឥឡូវខ្ញុំមាន front end មួយហ្នឹងបាទខ្ញុំទៅបង្កើត back end ណាបាទឥឡូវខ្ញុំបើក spring tool បាទអញ្ចឹងពួកយើងអាចប្រើ VS code បាទអ្នកដែលប្រើ VS code គឺស្រួលអត់ស្ទើរ error អីបងបានទេបាទតែសម្រាប់ spring tool អាចរ៉ាន់ជាមួយនៅម៉ាស៊ីនមួយចំនួនរ៉ាន់ error បាទ អ uh, ឺខ um, uh, ្ញ no pues, .es ុំអត់ដឹងដែរតែខ្ញុំរ៉ាន់សាក២៣ម៉ាស៊ីនហើយអត់អីបាទតែមានតែខ្លះប្រយមថាគាត់រ៉ាន់អត់រួចរ៉ាន់តែ error ណាស់ហ្នឹងហើយឥឡូវយើងបង្កើតបច្ចេកមកបាទ new starter បច្ចេកណាស់បាទ new យកពាក្យថា starter បច្ចេកអញ្ចឹងណាបាទអញ្ចឹងវានឹងទៅ initialize ជាមួយទៅនឹង start.spring.dio អញ្ចឹងអត់បាទឥឡូវខ្ញុំដាក់ឈ្មោះមក master ស្ដាបកអតិហាបាទដូចគ្នាអញ្ចឹងបាទពេលនេះគឺខ្ញុំយក web ខ្ញុំយក timeless ខ្ញុំយក spring អញ្ចឹងហ៎បាទខ្ញុំយក SQL បាទឬមកខ្ញុំយក lombok បាទបេចិលំបកគឺយើងអាចយកដែលយើងអូតូម៉ាទិច បកេតហ្គេតទ័រអិនសេតទ័របាទតែខ្ញុំសាក់ល្បងប្រើពេលខ្លះ error ណាហ្នឹងហើយអញ្ចឹងបាទខ្ញុំសើចចង់ប្រើប្រមាទិវាស្រួលមែនតែវាពេលខ្លះ error អញ្ចឹងអាលំបុកនេះគ្រាន់តែវាជួយបង្កើតសតខាត់អាហ្គេតទ័រសេតទ័រឬមួយក៏ कं ស ٹر មាន argument ឬក៏ argument តែប៉ុណ្ណោះតែយើងអាចបង្កើតបាននៅក្នុងខ្លះអញ្ចឹងវាមិនចាំបាច់ប្រមាទតែយើងត្រូវប្រើលំបុកទេណាបាទអញ្ចឹងពេលក្រោយខ្ញុំនឹងមានវីដេអូបន្ទាប់គឺយើងនឹងមាន spring security ចូលមកឲ្យណាបាទឡើយខ្ញុំជោគ ព <laughs> <a đem fundamentals dragging> ុះអ অপ សិនហ្នឹងមកបាទចុច finish អញ្ចឹងកន្លែងហ្នឹងគឺចាប់ដើម import <sympathia> ប្រចេកហ្នឹងមកបាទតែត្រូវចាំថាពេលដែល import អត់ទាន់ចប់វានឹងអត់ទាន់ចេញជាតម្រងបែបនេះទេបាទអញ្ចឹងវាអត់ទាន់ចេញជាតម្រងបែបនេះទេអពួកយើងនឹងមិនអាចរ៉ាន់ប្រចេកយើងបានឡើយណាបាទវាអាស្រ័យលើអ៊ីនធឺណិតជាងណៃអ៊ីនធឺណិតយើងលឿនឬអ៊ីនធឺណិតយើងយឺតបាទវាដោនឡូតមកជឿជាពិសេសពីរៀបចេញបង្កាត់ បច្ចេកមុនដំបូងបំផុតហ្នឹងគឺវាត្រូវយឺដែរពីព្រោះវាត្រូវដោនឡូតអា dependency ទាំងអស់នេះណាដាក់ចូលទៅក្នុង .m2 នៃ repository របស់យើងអញ្ចឹងវាត្រូវយឺអញ្ចឹងយើងយើង run អត់រួចទេបាទយើងហ៊ាន run គឺ error តែដោយសារតែយើងយក my excel អញ្ចឹងវា automatic configuration ជាមួយនឹង my excel របស់យើងអញ្ចឹងទីមួយគឺយើងត្រូវមក config នៅក្នុង application property បាទ kitchen property នេះគឺយើងអាច config ជាមួយតែនឹង actual ចឹងណាបាទមកចឹងសម្រាប់ text file ចាំខ្ញុំសែនឲ្យពួកយើងឬមួយក៏ពួកយើងអាចមើលនៅក្នុង video ខាងក្រោមរបស់ខ្ញុំទៅយើងនឹងឃើញមានអីណា ប e... okay. so ាទនៅក្ន so so ុង YouTube ចុចសាប់បាទអឺបាទ Ctrl V អូខេបាទអញ្ចឹងកន្លែងនេះគឺ port បាទយើងបើកមកគឺយើងអាចប្រើ port ខុសពី80 80បានអញ្ចឹងហ៎យើងអាចដាក់80 81 80 82 80 83អីចឹងទៅណាបាទតែលើខ្ញុំ default port នេះតើអញ្ចឹងខ្ញុំមិនចាំអាចបញ្ជាក់ទេអញ្ចឹង default port វាប្រកាសជា8080អឺមិនខ្ញុំបើកអឺបញ្ជា tomcat បាទ플릭 stop បាទតើអញ្ចឹងមានរឿងបាទនេះជា connection string បាទ connection ទៅកាន់ database បាទនេះ database name បាទពួកយើងដាក់ឈ្មោះឈ្មោះទៅបាទឥឡូវខ្ញុំដាក់ថា burger អញ្ចឹងហេះ master okay ប so right? ាទអញ្ចឹងកន្លែងនេះកំណត់ថាប្រសិនបើអត់មានវានឹងបកាត់ឲ្យឫស្វាយប្រវត្តិអញ្ចឹងអត់បាទនេះគឺ choose name នេះ password អញ្ចឹងណាបាទនេះរបៀបកណិចដែល request time out អញ្ចឹងពេលដែលកណិចទៅឧទាហរណ៍ថា network អត់ដើរឬក៏ service អត់ដើរអីរយៈពេលប៉ុណ្ណេះគឺវា request time out ឲ្យអឺហើយ minimum នេះគឺគឺជាចំនួន connection ដែលកណិចចូលបាទអញ្ចឹងឥឡូវយើងតើមើលខ្ញុំបើក service មក SQL សិនបាទយើងប្រើ MySQL ក៏បាន SQL Server ក៏បានបញ្ហាទេបាទ SQL បាទខ្ញុំបើក navigate បាទយើងអាចប្រើ navigate ស្រួលមើល service របស់វាណាបាទចូលទៅកាន់ tool បាទចានេះ default របស់វាគឺ connect បាន4 connection អញ្ចឹងហេះបាទឥឡូវអឺខ្ញុំបាច់ឆែក database នេះមានឬមានទេខ្ញុំ run ទៅពីយើងទៅពិនិត្យឲ្យអញ្ចឹងហេះបាទអញ្ចឹងឥឡូវខ្ញុំ sarun បាទបាទចេះ run spring បាទអញ្ចឹងវានឹងទៅបង្កាត់ database យើងនឹងស្វែងប្រវត្តិណាបាទប៉ះសាប៉ះបាទយើងមើលនេះបាទអញ្ចឹង connection នេះគឺមានន័យថាវាបាន5 connection អញ្ចឹងហ្នឹងបាទអញ្ចឹងវាមានន័យថា client អាច connect 5 connection ក្នុងពេលតែមួយបាន local host បាទអត់ពេលមាន link ចូលបាទពេលគេបើកចូលអញ្ចឹងគឺវាអាចអាចថាអត់ទាន់មានពេចណាបាទពេលខ្ញុំបង្កើតពេចមួយសិនណា new ada touch បាទខ្ញុំដាក់ថា index.html ya x1 hello បាទចឹងរាន់មកអត់បានចូលអញ្ចឹងហ៎បាទតែមិនមែនមានន័យថាអឺ client 5 client គឺអា condition នេះវា full នោះទេយើងតែចាំថានៅពេលណាដែល client ចាប់ដើម connect ចូលវាចាប់ដើម get យកទិន្នន័យឬក៏ insert អីហ្នឹងវាលវល់មកផ្លែតបាទអា ពេលណា dedication នឹងវាចាប់សាប់កុំព្យូទ័រ slip អញ្ចឹងមានន័យថា connection ផ្សេងអាច connect ចូលមកបានហើយអញ្ចឹងអត់បាទអញ្ចឹង5 connection ហ្នឹងมันប្រកាសថាយើងអាចប្រើបានតែ user 5នាក់ទេតែគាត់ថា5 connection ហ្នឹងប្រសិនបើ connection ទី1កំពុងតែ busy យើងអាចប្រើ connection ទី2បើ connection BC ទី2 busy ដែរវាទី3ទី4ទី5ហើយអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹង default គឺយើងអាចកំណត់ត្រឹម5 connection ហ្នឹងតែ អ uh, uh, ឺមានចំណុចមួយដែលយើងគិតថាស្រាប់តែ30ឬក៏40 user កំពុងតែប្រើក្នុងពេលតែមួយវាអាច5 connection ហ្នឹងគឺវាแจមអញ្ចឹងបើសិនជា connection 5ហ្នឹងវាแจមយើងនឹងគេនឹងអាចបង្កើតលោហិតដល់10 connection អញ្ចឹងឯងវានឹងបង្កើតដោយឆ្លងឡើងដល់ខ្លួនឯងដែលស្វែងប្រវត្តិថា connection ហ្នឹងគឺនឹងបង្កើតឡើងតាមខ្លួនឯងប្រសិនបើ5ហ្នឹង full ហើយស្រាប់តែមាន user ណាផ្សេងទៀត mass ឯង website ຫນຶ່ງដែរអញ្ចឹងវាឡើងទៅ6 7 8 9 10អញ្ចឹងទៅណាហ្នឹងហើយឥឡូវខ្ញុំស alé បងថាខ្ញុំដាក់100បាទខ្ញុំដាក់100នៅពេលនេះគឺវានៅមិនអាចឡើងទៅដល់ដល់ដល់100ទេដោយសារតែយើងកំណត់ថា maximum ហ្នឹងគឺវាប្រហែលបានត្រឹមតែ10 connection ទេអញ្ចឹងហ៎បាទចាំផ្លាស់ទី fresh ហ៎ប្រហែលបានត្រឹមតែ10 connection ទេអញ្ចឹងយើងអាចកំណត់នេះ100អញ្ចឹងទៅបាទអញ្ចឹងមានន័យថាបើសិនជា អឺចាំវានឹងអាច create បានរហូតដល់100 connection បាទចាំប្រែណាបាទដូចខ្ញុំនិយាយហ្នឹងថា connection ទាំងអស់នេះមិនមែនមានន័យថាប្រើបានតែមួយ user ទេ ពេលណាដែល user មួយហ្នឹងគាត់ access page ហ្នឹងវា connect មក plate ពេលដែលចាប់ connection បែបនេះមានន័យថា connection ហ្នឹងគឺទ네요ទៅតាមក្នុងករណីដែលគាត់អាច tact ភ្លាមវាអាចទៅយកទ네요មក plate ចាប់ប៉ុណ្ណឹងចោះបាត់ហើយអញ្ចឹង connection មួយហ្នឹងគឺ busy គឺ free វិញហើយបាទវាដូចជាផ្លូវជាតិមួយមិនមែនកកសារឡើងដើម្បីជីកតែមនុស្សម្នាក់ណាមែនអត់បាទអញ្ចឹងគឺជីកមុខយើងយើងជីកពីក្រោយគេអញ្ចឹងយើងអាចជីកបានមួយគ្នាមានន័យដូចគ្នាអញ្ចឹងណាបាទអញ្ចឹង អ uh uh, ឺអញ្ចឹងយើងអាចបង្កើតចេះវិញគឺល្អជាងបាទជាងអាចបង្កើតថាត្រឹមតែ5តើណាត្រឹមតែ5តើតែបើសិនជាវាចេមខ្លាំងវាឡើងដល់6ឡើងដល់7ហើយ maximum ឡើងដល់100អញ្ចឹងហ៎បាទរីឯនេះគឺមានន័យថានៅពេលណាដែលអ្នកចាំឧទាហរណ៍ថាវាឡើងដល់100ហើយស្មើអ្នកទី101 អឺព្យាយាមចូលអញ្ចឹងថារោងចក្រឯអ្នកទី101ថារោងចក្រមិនអាចតែ connection ទាំង100របស់វានោះគឺ BC អស់ហើយអត់មានមួយណា slip ទេអត់អាចចូលបានទេអញ្ចឹងអឺវាថារោងចក្រថារោងចក្រដល់ប៉ុណ្ណេះ millisecond វានឹង request តាមហៅអញ្ចឹងហ្នឹងបាទហើយមួយនេះវិញគឺថានៅពេលណាដែល condition ទាំងអស់នោះវា slip អស់រយៈពេលប្រហែល millisecond នេះវានឹងតម្លាក់មកធំ5 connection វិញ ចឹងហ្នឹងបាទនេះ auto commit true នេះគឺយើងសម្ងើទៅលើថាយើង insert យើង delete យើង update យើងអត់ចាំអាច commit ទេវាដឹងតែពីចូលដល់យើងមិនចាំអាច commit ណាហ្នឹងហើយហើយអឺចំណុចនេះគឺយើងប្រកាត catalog បាទសម្រាប់ MySQL version 8ឡើងបាទគួរតែបញ្ជាក់ណាបាទតែចាប់ពី version 6ចុះក្រោមបែបបញ្ជាក់ទេបាទ MySQL ដូចជាมันមាន version 7ទេបាទ version 8ឡើងគួរតែបញ្ជាក់ណាហ្នឹងហើយ បាទនេះគ្រាន់តែយើង show actual settlement តែប៉ុណ្ណោះណា update កន្លែងនេះមានន័យថាអឺបាទ table នឹងមានហើយយើងប្រកាសមកវា update តអញ្ចឹងហេសបាទតែបើយើងអត់ដាក់ update ទេវានឹង create new row ណាហ្នឹងហើយអញ្ចឹងយើងដាក់ auto update ទៅអូខេបាទអញ្ចឹងផ្សេងផ្សេងទៀតគ្រាន់តែ show actual settlement ទេបាទអញ្ចឹង string ទាំងអស់នេះបាទខ្ញុំអឺគាត់ថាពួកយើងប្របាក់នឹងវាយនេះស្អាតខ្ញុំក៏មិនវាយនេះបាទខ្ញុំវាយតែម្ដងហើយខ្ញុំ copy ផាសប្រែហើយបាទអញ្ចឹងចាំខ្ញុំសែន នៅក្នុងខាងក្រោម description នៃវីដេអូរបស់ខ្ញុំណាស់បាទចាប់ពួកយើងយកតកូពីមើលឥឡូវយើងចាប់ដើមយក web page យើងដាក់ចូលអញ្ចឹងឯងបាទខ្ញុំសូមទលិត page នេះចោលបាទ page យើងគឺបែបហ្នឹងបាទឥឡូវយើង copy ដាក់ចូលក្នុង project យើងយ៉ាងម៉េចបាទអញ្ចឹងទីមួយយើង copy HTML ចូលអញ្ចឹងឯងបាទ control C បាទ control V ណា បាទ re-eval ផ្ស seaweed េង <kaç> ទៀតផ្ស <assessment> <cphet> <OVER> េងទៀតដូចជា file CR file font file ផ្សេងទៀតបាទយើង copy នៅក្នុង static បាទដូចខ្ញុំធ្លាប់ប្រាប់ពួកជាងម្ដងហើយកន្លែងហ្នឹង Ctrl C បាទដាក់ក្នុង static Ctrl V អញ្ចឹងហេសបាទដាក់ចូលស្វ័យបាត់ចាំតើអឺយើងអាចរ៉ាំតចេចបានបាទបាទអញ្ចឹងពេលហ្នឹងគឺយើងអាច access web page យើងបានណាអូខេ it work ណែបាទអញ្ចឹងពេលនេះគឺ web របស់យើងគឺបង្ទៅលើ back end ជាអ្នកបោះតំណែងឲ្យណាបាទ back end យើងប្រើ spring boot អញ្ចឹងណាបាទអញ្ចឹង ca គឺដើរទាំងអស់គឺយើងអត់ចាំបាច់កែអីទេបាទក្នុងករណីដែលយើងមិនប្រើ path คร op ពីឯដាច់ដើមហ្នឹងតែទោះបីយ៉ាងណាក៏យើងត្រូវប្រើ controller ដែរបាទឥឡូវខ្ញុំទៅបង្កើត controller បាទដូច video part មុនអញ្ចឹងបាទខ្ញុំ dot con controller អញ្ចឹងណា bà controller tới, chúng ta ở class mới chúng đã thả máy con controller và chạy finish đây và chẳng chúng ta add controller controller chẳng f ba là buy market controller và chúng đã uh, add get mapping và home tabong và public void a sum to comby ba string index i uh, index ba ដាក់ឈ្មោះឈ្មោះទៅ ba home return index អ yeah? ញ្ចឹង yeah. ហេសបាទហ្នឹងហើយអញ្ចឹងយើងបង្កើតខ្លួនឯងណាស់បាទ program យើងនៅដាដែលអញ្ចឹងហេសបាទក៏ប៉ុន្តែបើយើងប្រើ phat ចៅធិយតផាត home slash so, my page អីចឹងទៅបាទ my page អីចឹងទៅនេះរឿងអីក៏ឡើយបាទវិញប្រើអញ្ចឹងបាទអញ្ចឹងហ៎ map បាទវាអត់ error ទេគ្រាន់តែ cs អត់ដើរទេ cs នឹង file រូបភាពអត់ដើរទេបាទបានឯណាស់ដោយសារតែយើងកំណត់ថា page របស់យើងនឹងគឺស្ថិតនៅក្នុង directory home my page ចេះ អញ្ចឹងហ៎បាទអញ្ចឹងគូយើងកែមិនបាទខ្ញុំឲ្យពួកយើងធ្វើអាហ្នឹងឲ្យខ្ញុំណាស់សម្រាប់អាសាយម៉ិនលើកនេះបាទតែអត់មានមកកែដាក់អាស្តាទិកនេះទៅបង្កើត folder home បង្កើត folder my page ឲ្យ copy នេះចូលតខ្ញុំអត់យកទេណាបាទអញ្ចឹងពួកយើងគ្រាន់តែកែនៅកន្លែងនេះនេះអា link នេះអស់នេះ link យើងប្រើ link cf អញ្ចឹងហ៎បាទប្រើ link អស់នេះ បាទអញ្ចឹងកន្លែងនេះគឺយើងប្រើអីគេ Tamlist អីវិញបាទហ្នឹងតើប្រើយ៉ាងម៉េចពួកយើង search ឲ្យខ្ញុំនៅកន្លែងហ្នឹងបាទដេញដូចគ្នាណាហ្នឹងឯង roll link CS ឬក៏ link របស់ JavaScript អីទាំងអស់ហ្នឹងបាទអញ្ចឹងពួកយើងអាចប្រើដារិចចេះបានទេបើហ៊ានប៉ារិចចេះនៅពេលណាដែលគេ dough path គឺបញ្ហាហើយអញ្ចឹងអត់បាទអញ្ចឹង search អាហ្នឹងឲ្យខ្ញុំតើទោះបីជាខ្ញុំ dough path ក៏នៅតែត្រូវហើយខ្ញុំមិន dough ក៏នៅតែត្រូវអញ្ចឹងហ៎បាទណាអញ្ចឹងកន្លែងហ្នឹងពួកយើងត្រូវ សរ language... ាយខ្ញុំបាទតាមផ្សេងទៀតគ្រាន់តែធ្វើតាមខ្ញុំទៅខ្ញុំអ້ອຍបន្តទៅហើយបាទឥឡូវខ្ញុំត្រូវការអឺចំកំចែបបាទឥឡូវខ្ញុំត្រូវការយកទិន្នន័យពីដេត abase មកណាបាទឥឡូវអឺយើងមិនចាំបាច់ទៅបង្កើត data base ទេយើងមាន data base ហើយអញ្ចឹងបាទហើយយើងក៏បាញ់បង្កើត table ដែរបាទយើងអាចបង្កើតខ្លួនឯងនៅក្នុង backend តែម្ដងបាទឲ្យខ្ញុំដាក់ឈ្មោះវាថា data add package បាទដាក់ថា model អញ្ចឹងបាទចឹង model នេះឲ្យច្បាស់ថាវាស្ថិតនៅក្នុង com.citex.model ណាបាទប្រយ័ត្នដាក់ខុសទៅគេខ្ញុំបង្កើត class <coughs> ថ្មីមួយមកដាក់ថា បក។អូខេបាទអញ្ចឹងដើម្បីឲ្យ burger ហ្នឹងគឺជា table យើងគ្រាន់តែប្រដាក់ annotation មួយដាក់ថា @Entity បាទ entity ត្រូវយកពី java.persistence ណាហ្នឹងហើយត្រូវយកលើអញ្ចឹងណាបាទឥឡូវយើងអាចកំណត់ table name បើយើងមិនកំណត់ទេ table name របស់វាគឺ burger ហ្នឹងតែម្ដងអញ្ចឹងណាបាទតែយើងអាចដាក់ឈ្មោះវាបានឧទាហរណ៍ខ្ញុំដាក់ថា table បាទចឹង table នេះខ្ញុំកំណត់ថាឈ្មោះ table name ហ្នឹងគឺអីគេអញ្ចឹងណាបាទ tbl b g អូខេអញ្ចឹងវានឹងដាក់តាមឈ្មោះយើងគឺ tbl b g បាទហើយឥឡូវយើងចាប់ផ្ដើមកំណត់ field ហើយវាបាទខ្ញុំប្រើ private private បាទ id បាទ private បាទ private uh, string uh, name và private uh, double price chẳng hạn và trong bucket constructor và chấp uh, đam bucket source constructor chẳng hạn bà mình bây giờ add làm bọc trâu máu bộ này dừng ở trong bài xe thì dừng đã thành annotation khẳng lớn vì trên mà we we បានហើយណាហ្នឹងហើយតែប្រើឡប់ប ක් ពីពេលខ្លះវាអាច error setter source okay បាទ setter អញ្ចឹងយើងកំណត់នេះជា primary key អញ្ចឹង add id បាទអញ្ចឹងយើងកំណត់ field id នេះគឺជា primary key តែមែនមិនន័យថាឈ្មោះ id យើងដាក់ថា id ទេណាបាទឈ្មោះអីក៏បានដែរឲ្យតែយើងកំណត់ថា field នឹងជា id យើងប្រណន ation id ទៅជាក៏ស្រេចអឺឲ្យតែវាជា primary key បាទ add មួយទៀតគឺអឺ generate value បាទយើងកំណត់ strategy បាទយក auto បាទអញ្ចឹងកន្លែងនេះគឺយើងយក auto number ចឹងហេសបាទជើងសម្រាប់ field ហ្នឹងគឺឲ្យវា auto number អញ -tino ្ចឹងយើងគ yeah> ្រាន់តែបង្កើតតែប៉ុណ no> ្្ន um ឹងទេបាទយើង run ហ្នឹងវានឹងបង្កើត table ឲ្យយើងដោយស្វ័យប្រវត្តិតែធ្វើ make sure ថា class របស់យើងនេះទៅប yeah. ្រើ entity អញ្ចឹងហេសបាទ hay thật ក្នុង package ដែលខ្ញុំបានណែនាំនេះបាទយើង run សិនណាបាទពួកយើងមើលហៃផានិតអញ្ចឹងហេសបាទ create table អូខេ table tbl អីចឹងទៅបាទអញ្ចឹងពួកយើងទៅមើលនៅក្នុង database យើង បាទមាន table ហ្នឹងមាន table មកហើយអញ្ចឹងណាបាទ table មកអូខេបាទឥឡូវ table ខ្ញុំ input មានតម្លៃមានអីចឹងតែបាទខ្ញុំមានเอ่อ tax price ហើយស្រេចបាទអញ្ចឹងណាបាទតែខ្ញុំមាន tax price តែខ្ញុំឲ្យ import ដាក់ចូលមកទៅលឿនណាស់ហ្នឹងហើយអ្គួរយវាយយឺតដែរបាទអញ្ចឹងខ្ញុំឲ្យ import tax ចឹងមកបាទប្រៅយក tax file មក បាទចឹងហេសបាទ ID យក ID ដូចគ្នាបាទ pray យក pray ចឹងទៅបាទបាទ start ចឹងហេសបាទ close អូខេបាទយើងបានផលិតផលរបស់ហ្នឹងមកហើយបាទឥឡូវយើងចង់យកអឺទិន្នន័យទាំងអស់នេះយកទៅសោនៅក្នុងអឺវេបផេកយើងមិញបាទយកសោនៅក្នុងវេបផេកយើងមិញបាទយើងអត់ធ្វើអីខុសគ្នាក្រៅពីវីដេអូផានមុនដែលខ្ញុំបាន បងប្អូនអ្នកទាំងអស់គ្នាទេបាទមិនខុសគ្នាទេគ្រាន់តែត្រឹមពីនេះយើងមាន real website មួយដើម្បីដឹងទៅយកមកទម្រៀបដាក់ជា interface បែបហ្នឹងណាបាទអញ្ចឹងអឺដើម្បីយកតនីវាមកបាននោះគឺយើងត្រូវបង្កើត class repo អូខេបាទខ្ញុំសូម ক্লো បវាចោលបាទនៅកន្លែងនេះបាទយើងទៅបង្កើត package មួយថ្មីទៀត បាទ dot repo បាទអញ្ចឹងបង្កើត interface មួយមក interface បាទខ្ញុំដាក់ថា burger repo បាទបាទអញ្ចឹង burger repo នេះគឺខ្ញុំ extend ជាមួយទៅនឹង cross repo cross repo បាទ យកដែលយក class ឈ្មោះថា burger ចឹងណាបាទយក class ឈ្មោះថា burger បាទហើយ primary key របស់វាគឺជា integer ចឹងអត់បាទគឺជា integer អូខេបាទអញ្ចឹងយើងគ្រាន់ extend ប៉ុណ្ណឹងយើងនឹងអាចប្រើ method អឺ save បាទ save គឺមានន័យថា insert យើងអាច find all បាទដោយយើងអត់ចាំបាច់សរសេរ SQL statement ទេបាទអញ្ចឹងខ្ញុំនឹង detail នៅវីដេអូបន្ទាប់ បាទខ្ញុំនឹង detail នៅវីដេអូបន្ត។ឥឡូវនៅក្នុង control របស់យើងយើងធ្វើដូចគ្នាមែនចឹងយើងពេលមុនយើងនឹងទៅបង្កើត model មួយមែនអត់?បាទ model បាទ model មួយបាទ mode ចឹងហ៎បាទហើយយើងនឹង add arelis ពី people មកអីចឹងទៅបាទតែឥឡូវយើង add arelis ពី burger មកចឹងអត់បាទឥឡូវទាញយក burger នោះមកមិនបាទទាញស្រួលទេបាទ ចឹងក uh, uh, ាលនេះយើងគ្រាន់តែប្រើ private burger repo បាទយើងដាក់ថា repo អញ្ចឹងណាបាទអញ្ចឹងយើងជា interface យើងគ្រាន់តែប្រើពាក្យថា auto viral បាទអញ្ចឹងវានឹងជួយទៅយក object ចេញពី spring container ឲ្យយើងដល់ស្វែងប្រវត្តិណេះហ្នឹងហើយអញ្ចឹងយើងមាន method select តន័យចេញពី burger នឹងបានដោយខ្លួនឯងដោយយើងអត់ចាំបាច់ទៅ search actual setment ទេអញ្ចឹងហ៎បាទតែជា standard គេតែងតែបង្កើត interface service មួយសិនហើយបានគេបង្កើត class implement service មួយទៀតណាស់ហ្នឹងហើយអញ្ចឹង video បន្តខ្ញុំនឹង detailner កន្លែងហ្នឹងតែយើងអាចយក direct អញ្ចឹងក៏បានអញ្ចឹងហ៎យក direct អញ្ចឹងក៏បានប្រសិនបើយើងយកតន័យមកយើងអត់ត្រូវការកែអីទេអញ្ចឹងយើងអាចយកមកបង្ហាញ ចឹង معنات តែម្ដងចឹងកន្លែងនេះគឺយើងគ្រាន់តែប្រើ mode. add attribute ចឹងហេសបាទ add attribute បាទយើងបោះតើឧទាហរណ៍ថាយើងបោះ burger ចូលចឹងហេសបាទរ ipo.find all ចឹងអត់បាទចឹងមានន័យថាយកទិន្នន័យទាំងអស់ពី table tbl tbl burger មកទាំងអស់ ចឹងអត់បាទយកពី table tbl burger មកទាំងអស់នេះតែ repo នៅកន្លែងនេះគឺយើងកំណត់ឲ្យថាវាយកចេញពី class burger ចឹងហ្នឹងបាទ class burger table អីគេគឺ table tbl burger ចឹងអត់បាទដាក់ហ្នឹងចឹងវានឹងយល់ទៅខ្លួនឯងបាទចឹងកន្លែងនេះគឺយើងអាចបោះ array មួយទៅកាន់អីគេទៅកាន់ index បាទហ្នឹងចឹងយើងអាចយក index នេះយកទៅតម្រៀបបានដូចជា video pattern មួយចឹងមិនចឹងអត់ បាទយើងទៅតម្រៀបបានដូចពីវីដេអូផាតមុនអញ្ចឹងអញ្ចឹងកន្លែង index នេះគឺយើងអាចតម្រៀបបានដែរមែនទេបាទយើងអាចតម្រៀបបានដែរឥឡូវយើងទៅមើលក្នុង web page ជាងសិនយើងចង់តម្រៀបនៅកន្លែងនេះកន្លែងនេះមានពីរចុងបាទតែយើងក៏ត្រូវមើល structure អ្នកដែលគេ design ឲ្យយើងដែរបាទអញ្ចឹងអត់កន្លែងនេះមាន li li បែបនេះអញ្ចឹងមាន ui ហើយបន្តមកមាន li អញ្ចឹងហ៎បាទមែនបែបនេះអញ្ចឹងកន្លែងនេះយើងគួរទៅ repeat ប្រើ for x ទៅលើ list នេះដើម្បីបកកាលីនឹងឲ្យបានច្បាស់ចឹងអត់បាទណាបកកាលីនឹងឲ្យបានច្បាស់បាទអញ្ចឹងយើងទៅមើលបាទយើងបាទ burger អញ្ចឹងហ៎បាទគេមាន2ផ្នែកចឹងអត់បាទចឹង2ផ្នែកសារ៉េ list យើងមកតែ1អញ្ចឹងយើងត្រូវកាត់វាជា2អញ្ចឹងហ៎បាទតែឥឡូវយើងអាច repeat list នេះណាយើងត្រូវប្រើ for x ទៅលើ list នេះបានត្រូវ ប ba... uh... eh. ba... hmm... okay. Undga... ានបាទបាទអញ្ចឹងលីនេះយើងនឹងត្រូវប្រើអឺ for x ហើយអញ្ចឹងណាបាទអឺ span span អូខេបាទអញ្ចឹងយើងប្រើ for x លើលីនេះដើម្បីឲ្យ repeat លីហ្នឹងបានតាមចំនួនដែលយើងចង់បានមិញ ចឹងកន្លែងហ្នឹងយើងអាចយកបានតើយើងរៀនហើយចាំប្រា TH បាទ X ចឹងអត់បាទស្មើជាមួយតែនឹងអឺបកាបាទនៅក្នុងអឺ BGS ចឹងអត់បាទណា BGS ហ្នឹងបានមកពីណាហ្នឹងនេះ controller យើងບໍ່ឲ្យចឹងហ៎បាទតែជា array list ដែលយើង get ជា record មកពី table របស់យើងចឹងអត់ បាទណាងាយអញ្ចឹងយើងមករីពីតនៅកន្លែងនេះដល់យើងបង្កើតអប জেক্ট មួយចាំទទួលម្ដងមួយម្ដងមួយអញ្ចឹងហ៎បាទអញ្ចឹងយើងអាចយកអា burger យកមកធ្វើនៅទីណេះបានបាននអត់បាទអាធ្វើនៅទីណឹងបានបាទអញ្ចឹងយើងអាចប្រែអីគេអឺ bg.dot អឺបាទសំទោសបាទ gx.dot touch បាទស្មើជាមួយទៅនឹងបាទ string អឺ bg.name អញ្ចឹងហេះបាទ .name បាទកន្លែងនេះ price បាទ price យើងដាក់នៅក្រៅមកបានហ្នឹងអញ្ចឹងអត់បាទយើងប្រើ uh tx បាទ thx បាទស្មើជាមួយទៅនឹង string មកបាទដាក់ជា variable bg. uh price បាទដាក់ដុល្លារផងដើម្បីចាត់ទុកថាហ្នឹងជា variable អូខេយើងឯផុត price យើងឯផុត name នឹងឯផុត ប្រៃបាទតែពួកយើងត្រូវចាំថាយើងយើងត្រូវរសេតាមជាមួយនេះបាទ name នឹង price តែ name និង price នេះត្រូវមាន method method បាច់ខាត់ត្រូវមាន method get បើមិនជិមិនមាន method getter របស់វាទេក៏យើងមិនអាច access បានដែរ access កន្លែងនេះគឺ error ដូចគ្នាអញ្ចឹងហេះបាទអញ្ចឹងនៅកន្លែងនេះគឺយើងអាច access វាបានអញ្ចឹងដោយសារតែយើងមាន method getter របស់វាបាទឬមួយក៏យើងអាចប្រើ method មួយផ្ដាល់មកទៅមក get បាទໃສ get អឺ 20 slot ជុំមកប្រាក៏បានដែរខ្លိုင်းហ្នឹងបាទ get damn ចេះប្រើពងកចរចេះបានដូចគ្នាអញ្ចឹងហេះបាទតែទៅសាហាវមីសតទៅយើងអាចហៅ name ជុំមកប្រាបានណាបាទខ្លိုင်းនេះគឺយកមកទាំងអស់ហែអញ្ចឹងไอโฟนមកចំហៀងហ្នឹងអញ្ចឹងហេះបាទមានទាំង14 product ហ្នឹងគឺវាឲ្យផុតតាមមួយចំហៀងហេះ14 product អាមួយចំហៀងទៀតគឺអត់បានឲ្យផុតទេឲ្យផុតតាមបន្តនេះទេបាទហើយយើងអាសេសមើលមើលសិ បាទឃើញទាំង14ប្រដាគឺអភូតតមជ្ជមយើងទេអញ្ចឹងហ៎បាទយើងអាចពុះជាពីយើងអាចពុះជាពីថាពាកដាលអាយផតមួយច្រវៀងនេះពាកដាលអាយផតមួយច្រវៀងនេះទៅអញ្ចឹងហ៎បាទអញ្ចឹងយើងអាចកែបានដោយពួកយើងអាចអាយផតតាមលេខខណ្ឌអាយឌីបានបាទឧទាហរណ៍ថាខ្ញុំដាក់លេខខណ្ឌ TH if ស្មើនឹងលេខខណ្ឌវាអញ្ចឹងហ៎បាទដុល្លារ បាទ bg.id អេដាក់លេខខណ្ឌម៉ូឡូដែរអត់ទេបាទក្នុងនេះអឺម៉ូឌុលលោនឹង2បាទស្មើស្មើ0បាទអត់ដឹងថាដែរអត់ទេបាទតែសិនបើអត់ដែរទេបាទយើងអាចចែកវាជា2ដងទៅបាទដែរទេបាទបាទដែរ បាទអញ្ចឹងអាគូចេញទី1ដល់ទៅអាសេសចេញទី2អីចឹងទៅអញ្ចឹងហ៎បាទបែបហ្នឹងអឺហើយយើង copy បាទហើយផាសផឹងមកអញ្ចឹងអត់បាទអញ្ចឹងកន្លែងនេះគឺយើងកំប្រែ is អីបាទយើងប្រា lf នោះ unless អញ្ចឹងហ៎បាទ unless វិញមក បាទស្េចចេញទាំងសងខាងអូខេជីសងខាងបាទអឺអ្នកទាំងអស់គ្នាអាច format តម្លៃនៅកន្លែងនឹងហ្មងក៏បានបាទយើងអាច format នៅក្នុង backend តែម្ដង front end តែម្ដងក៏បានឬមួយក៏យើងអាច format ពី backend មកឲ្យឲ្យក៏បានបាទជាទូទៅគឺខ្ញុំតែងតែ format ឲ្យហើយពីពួកយើងໃສ່នៅកន្លែង front end រៀបប្របាក់ជាងណាស់បាទរៀបប្របាក់ជាងអញ្ចឹងអឺ sẽ tại kế tiếp bậc kế chui convert vật ở dương ngã ấy format ở dương ngã ấy cứ dương vô format bảo kế tài bạn chẳng dương ai bậc cao bị sọt mũi mắt và public uh, string và current gì ở chẳng tới và chẳng ấy và chẳng những ra d small format chẳng ấy và ds mà new decimal format បាទជាងយើងអាច format នៅក្នុង Java យើងស្រួលជាងបាទអសាប់ខាម៉ាសាប់សាប់បាទ0.00តែមិនមែនមានតែ thumbnail យើង format បានឯង format បានដូចតែគ្នាហ្នឹងបាទកន្លែងនេះយើងប្រារីធឺន df.format បាទនៃអីគេនៃ price អញ្ចឹងអត់បាទអញ្ចឹងក្រោយនោះយើងកុំហៅ price យើងហៅ currency វិញទៅបាទកន្លែង front end របស់យើងកុំហៅ price អញ្ចឹងឯងហៅ currency វិញណាបាទអញ្ចឹង currency ហ្នឹងវាបាន format ពី price មកជាដុល្លារយើងហើយអូខេបាទអញ្ចឹងពួកយើងសង្កេតមើលនោះបាទអូខេ so good ណេះហ្នឹងហើយអឺអ្នកទាំងអស់គ្នាអាចធ្វើ page នឹងដូចខ្ញុំអញ្ចឹងបាទអញ្ចឹងតែកន្លែងនេះខ្ញុំអត់ទាន់បានកែទេណា តាយកអរណាខ្ញុំចង់បង្ហាញឲ្យអ្នកទាំងអស់គ្នាដឹងថាយើងអាចបញ្ជូនទិន្នន័យពី front end មក back end ពីពី back end មក front end បាទពីក្រោយខ្ញុំនឹងបញ្ជូនទិន្នន័យពីពី front end មក back end វិញប <internet> ាទ <pasture> ដ <inaudible> ើម្បីបោះ parameter មកដើម្បីទៅយកទិន្នន័យចឹងហត់បាទយើងអាចធ្វើបានឥឡូវឧទាហរណ៍ថាប្រចេកយើងនឹងយើងធ្វើហើយយើងចង់ deploy ចឹងហ៎បាទយើងចង់ deploy យើង deploy យ៉ាងម៉េច ណាស់បាទអញ្ចឹងយើង deploy បានពីរយ៉ាងទីមួយគឺយើង deploy លក្ខណៈ standalone ដែលជាចំណុចពិសេសរបស់ Spring Boot នោះបាទ Spring Boot កល uh, ែង uh, ចំណុចមួយនេះដែលយើង Java develop standalone អញ្ចឹងហ៎យើងអាចធ្វើជាលក្ខណៈ standalone បានតែ standalone មានន័យថាប្រើបានតែលើ server មួយនោះពី client អាចមកបានដូចគ្នានឹងអញ្ចឹងហ៎បាទអញ្ចឹង បច្ចេករបស់យើងគឺយើងមើល HTML ហ្នឹងវាចាអញ្ចឹងយើងអាច build វាជា standalone បានណាបាទអញ្ចឹងដល់យើង right click ចូលទៅកាន់ so local terminal បាទអញ្ចឹងនៅក្នុង VS Code ក៏មាន terminal ហ្នឹងដែរអញ្ចឹងឯងបាទយើងចូល terminal ហ្នឹងទៅគឺយើងអាចវាយ command បានហើយបាទដល់អ្នកទាំងនេះវាយ command mvn បដកឃ្លា package អញ្ចឹងឯងបាទដល់ឃ្លា package បាទតែត្រូវចងចាំថាពួកយើងត្រូវ add package អ uh, uh, ឺ add class path អឺ maven នឹងផងបាទខ្ញុំនឹងបង្ហាញពួកយើងនៅពេលបន្តិចទៀតកន្លែងនេះប្រសិនបើយើងអត់ធ្លាប់អឺ package ទេវាអាចរ៉ាន់ធៀង you បន្តិចណាបាទរ៉ាន់ធៀង you បន្តិចអញ្ចឹងនេះ file jar ដែលយើងអាចទទួលយកបានណាបាទអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំនឹង copy path ហ្នឹងមកបាទ โอเคនេះ ፋ ល់ចាចឹងយើងអាចរ៉ាន់ ፋ ល់ចាដាក់បានទៅតែខ្ញុំ ক্লো សអឺវាចេញទៅបាទតែត្រូវមានដេតា base យើងត្រូវ start ណាបាទដេតា base យើងត្រូវ start បើដេតា base យើងអន start កន្លែងនឹង error ហើយបាទអញ្ចឹងយើងអាច run បានណាបាទយើងអាច run បានបាទវាយ CMD នេះបាទយើងវាយ command ឲ្យ run server យើងឡើងមកបាទវាយ java -clear បាទ- java បាទយើងវាយ master អញ្ចឹងណា បាទចា៎បាទ Interpoll បាទអញ្ចឹងចាប់ផ្ដើមពេលនោះគឺវា build ឲ្យយើងឲ្យស្អាតអញ្ចឹងម៉ាស៊ីនរបស់យើងមិនចាំបាច់មាន Apache Tomcat ទេបាទមិនចាំបាច់មានទេរស័តតែ fault jar មួយហ្នឹងឯង fault jar មួយហ្នឹងគឺវា build in ហើយទាំងអស់បាទដូចជាខ្ញុំបានធ្លាប់បង្ហាញរូបភាពមួយឲ្យទៅពួកយើងសម្រាប់ Spring uh, Boot application ក្នុងហ្នឹងគឺមាន Apache Tomcat ឲ្យស្អាតអញ្ចឹងឯងបាទហើយមាន Spring អីមានអីចឹងទៅអញ្ចឹងឯងបាទមានអស់ហើយ ចឹងយើងតែចាំមិនសិនយើងត្រូវមាន JDK អញ្ចឹងបាទទើបអាច run Java បាននោះណាហ្នឹងហើយឬក៏ JRE អញ្ចឹងយើងអាចអសេះបានណាណាបាទ local host បាទ initialize បាទអញ្ចឹងណាបាទតែពេលខ្លះយើងចុចទៅវាអត់ទាន់ចេញបាទយើងចុចមក internet ណេះមួយទៀតទៅអញ្ចឹងណាបាទតែបើសិនជាចេញហើយកុំអីដែរបាទនេះយកទៅណីបានឃើញទេបាទបានដូចគ្នាបាទនេះគឺសម្រាប់ standalone បាទអញ្ចឹងឯង standalone គឺយើងអត់ត្រូវការ អ uh, mm. to ឺសម្រាប់ Apache Tomcat នឹងមួយគឺវា host តែ website នឹងមួយទេអញ្ចឹងឯងបើ host តែ website នឹងមួយទេតែគេអាចធ្វើបានមួយទៀតគឺយើងអាច install Apache Tomcat ដាច់ដឡៃមួយបាទយើងអាចជាលក្ខណៈ external Apache Tomcat បាទយើងអាច set up Apache Tomcat មួយ start វាទៅហើយយើងចង់ host website ច្រើនចូលទៅក្នុង Apache Tomcat តែមួយហ្នឹងអញ្ចឹងឯងបាទអញ្ចឹងយើងត្រូវតែ deploy ចេញពី អឺចេញពីប្រចេកយើងមិញគឺយើងអត់យកបច្ចេកថមកែទេគឺយើងយកតែប្រចេកយើងមកតែប៉ុណ្ណោះបាទអញ្ចឹងតែយើងត្រូវធ្វើយ៉ាងដូចមែនបាទហើយខ្ញុំនឹងបង្ហាញឲ្យពួកយើងមើលបាទអញ្ចឹងប្រចេករបស់យើងគឺកុំយកជាលក្ខណៈ stand alone ណាបាទ pharmacyml បាទអ្នកកន្លែង overview នេះបាទពួកយើងដូរវាមកជា fall va វិញ ចឹងហេសបាទយើងដោនមកជា فا លវវិញបាទហើយយើងចុច close មកបាទហើយអ្នកទាំងអស់គ្នាមិនត្រូវផ្លិច update maven ទេបាទឃើញក្រហមអញ្ចឹងមានន័យថាប្រ ject យើងគឺអត់តាន់ update ហើយបាទយើងយើង right click បាទជ្រើសរើសពាក្យថា maven ហើយយកពាក្យថា update project ចឹងហាត់បាទដូចគ្នាអញ្ចឹង បើសិនជាបច្ចេករបស់យើងបង្កើតថ្មីភ្លាម download ហាយអស់ហើយស្ទើរតែនៅតែ error កំហុសអញ្ចឹងអាដែលអញ្ចឹងអត់ជួនកាលវា stuck service <laughs> stuck អីមួយអញ្ចឹងវាបលីកឲ្យ complete ក៏ពួកយើងអាច right <laughs> click <laughs> ជ្រើសរើសពាក្យថា maven ឲ្យ update បច្ចេកទៅអញ្ចឹងអត់បាទអញ្ចឹងដោយសារតែវាខ្លះវា download មកអត់ complete <laughs> អញ្ចឹងវានឹងទៅរី download ឡើងវិញអញ្ចឹងហ៎បាទអញ្ចឹងបច្ចេករបស់យើងនេះមិនមែនជា standalone ទេបាទអញ្ចឹងយើងក៏ត្រូវមកកែ មិន class វាបន្តិចបាទកែមិន class វាបន្តិចដើម្បីអាចយកតារាននៅក្នុង server key បានបាទទីមួយពួកយើងត្រូវ extend ជាមួយតែនឹង spring boot បាទ servlet spring boot servlet initialize អញ្ចឹងហេសបាទដាក់ខាត់ត្រូវតែ extend ហ្នឹងបាទហើយយើងត្រូវតែទៅ override class មួយជាមួយតែ create អឺ class ជាមួយអីបាទខ្ញុំភ្លេចបាទ configer បាទ config បាទ config បាទ config បាទដែលមាន argument builder នេះណាហ្នឹងហើយអញ្ចឹងយើងអាចហៅ builder នឹងចូលមកប្រើអឺ builder បាទ .source បាទឆៃយើងប្រើ class យើងមកបាទ master master baga.class អញ្ចឹងហ្នឹងបាទគឺ class, ni? Ni chanay, class main របស់យើងនេះនេះគឺ main class អញ្ចឹងឯងសាតា main class ស្អាវាមាន main method អញ្ចឹងអត់បាទ តែខាទៅបកកាដល់នឹងទៀតបាទ valvea យើងអាចទៅរាន់នៅក្នុងអបជ័យធមខេតគេបានណាបាទមិនចឹងរាន់ណដល់ទៅរាន់ទៅ error ហើយបាទហើយអពេលយើងកាដល់ហ្នឹងហើយបាទទីមួយគឺយើងអាច update maven យើងបាទគួរតែ update ណាបាទ update ហើយយើងក៏គួរតែត្រូវតែរាន់មួយដែរណាបាទគួរតែរាន់មួយដែរដើម្បីឲ្យវា deploy create បច្ចេកនឹងឡើងវិញណាបាទហើយយើងក៏ត្រូវតែមើលថាតើរាន់ដែរឬអត់ ចឹងឯងបាទរ៉ាន់ដាឬអត់ចឹងអត់បាទរ៉ាន់ដាអូខេបាទរ៉ាន់ដាតែពេលណាដែលយើងប្រើអឺរ៉ាន់ទៅលើ server របស់គេបាទអ្នកទាំងអស់គ្នាកន្លែងអឺ port number នេះបាទពួកយើងធ្លាប់ពិតជីអាចបើកបាន port ណាមើលយើងអាចកែ0102បាទសម្រាប់ ដែលយើងប្រើប៊ីលជាហ្វាល់ចាបាទប៊ីលជាហ្វាល់ចាទី1ទេយើងអាចប្រើ8001អញ្ចឹងទៅបាទយើងប៊ីលហ្វាល់ចាមួយទៀត8002អញ្ចឹងទៅពីព្រោះពេលដែលយើងរ៉ាន់លើកុំព្យូទ័រតែមួយអញ្ចឹងលើសឺវើតែមួយយើងមិនអាចប្រើផត80 80បានដូចគ្នាទេអញ្ចឹងយើងអាចត្រូវប្រើ8081 8082 8083សម្រាប់ហ្វាល់ចាខុសៗគ្នាអញ្ចឹងអត់បាទតែពេលដែលយើងប៊ីលហ្វាល់វ៉ាទៅលើសឺវើរបស់គេគឺវាតាមផតរបស់គេអញ្ចឹងអត់បាទអញ្ចឹងមិនគួរណាកំណត់ផតទេបាទមិនគួរ បាទអញ្ចឹងអឺកន្លែងនេះគឺខ្ញុំបတ်ឲ្យឥឡូវយើងអាចអឺ package បានហើយបាទអញ្ចឹងយើងសោនៅ terminal បាទយើងវាយ command ដាល់ mv mvn addal បាទវាយពាក្យថា package បាទអញ្ចឹងអាស្រ័យលើបច្ចេកបើយើងបើបច្ចេកយើងផលចាវានឹង build ជាផលចាបើបច្ចេកយើងជាផលវ៉ាវានឹង build ជាផលវ៉ាអូខេបាទ តែបើយើងឲ្យធ្លាប់ বিল ទេវាអាចទៅដោនឡូតចេញពី server វាមកហើយរៀងយូរបន្តិចណារៀងយូរបន្តិចប្រសិនបើមិនសិនយើងយូរជាងរបស់ខ្ញុំបាទគុំឆ្ងល់ដូចតែខ្ញុំធ្លាប់ বিল ច្រើនបាទអញ្ចឹងនេះគឺ file v. ចឹងហែបាទអញ្ចឹងយើងអាចយក file v ហ្នឹងដាក់ចូលទៅក្នុង server របស់គេផ្សេងណាបាទឥឡូវខ្ញុំ ক্লো សវាមកអូខេបាទអញ្ចឹងខ្ញុំបានតម្លើង Apache Tomcat បាទយើងអាចតម្លើង Apache Tomcat ទៅ បាទតែ complex ត្រូវជ្រើសរើសយក custom អញ្ចឹងហ៎បាទយក full បាទយក full បាទឲ្យកំណត់ user តើ user admin password admin តើអញ្ចឹងអាចបាទ password ឯ e ង password ទៅតាមចិត្តទេបាទតើខ្ញុំធ្លောက်ខ្ញុំ set up ឲ្យហើយបាទយើងអាច start អូខេបាទ start ស្វ័យឲ្យហើយយើងចុចទៅកាន់ browser បាទ localhost បាទ localhost នៅពេលនេះគឺ

បាទឥឡូវយើងចូលទៅតាម management app នេះមិញហ្នឹងបាទ username password ដែលយើងប្រកាសមិញហ្នឹងដែលយើងចុចសាយនមកបាទអញ្ចឹងហេះបាទនេះគឺជា website របស់គេណាបាទ website របស់គេមួយមួយដែល host លើ server room គ្នាអញ្ចឹងអត់បាទ host លើ server room គ្នាណាឥឡូវយើងស�អ host លើ server យើងបាទយើងចុចពាក្យថា choose បាទយើងប្រៅទៅតាមទីតាំងរបស់យើងមិញ bà tì tăng bà dương mạnh chung ấy tê bà chú phá là project, uh, master ấy. master burger target bà để phá là, và nát bà không đã phá cho châu đã phá và bà chẳng chung một phá này nát bà chung một phá này bà dương ai rename vì đã trâm tại burger ấy chẳng tới bạn sẽ chấp បាទហើយយើងចុចពាក្យថា deploy ទៅបាទអូខេអូខេចេញមកនេះ master burger នេះចឹងហ앗បាទយើងចុច click ទៅអូខេប្រជាយើង work ហ៎សិងទាំងអស់គ្នាបាទអញ្ចឹងខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាសម្រាប់ assignment សប្តាហ៍ទី3នេះពូយើងធ្វើឲ្យដោយខ្ញុំអញ្ចឹង ហើយធ្វើវីដេអូបង្ហាញខ្ញុំចឹងដូចគ្នាយើងអាចអឺហោះជា stand alone ហើយអាចហោះជា multi website នៅក្នុង server តតែមួយចឹងហ៎បាទតែអ្នកទាំងអស់នេះត្រូវចាំថានៅពេលណាដែលយើងប្រប្រើ common mvn មាញ់ប្រ ස ិនអ្នកទាំងអស់នេះអាចវាយអត់ចេញមិនមែនអាចទេគឺប្រហែលជាវាយមិនចេញទេប្រសិនបើយើងអត់តាន់មាន maven ណា bà thơ mình nói lên mấy những trong vai ở âm vì chẳng bà phà khê chẳng ngát bà nát là ngày sân vai mình tranh thế uh, thương mấy vai tranh nát bà xem đấy và thì mỗi cư dương xạ mới khóa âm vì ấn bà đỏ đỏ dẫn bà bọc trong tranh chẳng bà vừa dẫn bay chọc. អប6.1អញ្ចឹងតើបាទរីឯ Java បាទយើងវាយ Java ដក version បាទខ្ញុំប្រើ version 3ទេអញ្ចឹងហ្នឹងបាទ version 3អត់មានបញ្ហាអញ្ចឹងហ្នឹងអញ្ចឹងយើងត្រូវ add path variable ណា add path variable សម្រាប់ Java និង add path variable សម្រាប់ Apache សម្រាប់ Maven ណាអញ្ចឹងទីមួយយើងត្រូវទៅ download Maven សិនបាទអញ្ចឹងយើងប្រើចូល Google download

add path variable ចូលទៅក្នុង system ណាបាទ copy link នេះមកផັບមកផឹងមកបាទចូលទៅក្នុង variable path variable បាទបាទអញ្ចឹងយើងនឹងឃើញមាន system environment variable អញ្ចឹងហេះបាទយើងចូល environment variable បាទយើងយកពាក្យថា system ខាងក្រោមនេះមានពាក្យថា path បាទយើង edit បាទយើងផាសនៅអា path យើងចូលទៅបាទដោយយើងចុចពាក្យថា new បាទហើយផាស link ថ្មីនេះចូលទៅអញ្ចឹងហ앗 បាទណាស់ហ្នឹងហើយចឹងយើងអាច add part library បានហើយ Java ក៏ដូចគ្នាដែរបាទ Java ក៏ដូចគ្នាដែរយើងចង់ add Java បាទទីហោថាយើង add Java ចូលអញ្ចឹងយើងចង់ប្រើ Java 8អញ្ចឹងហ៎បាទពួកយើងគួរតែ install Java 8ណាទើបមាន JRE បាទ ពេលដែលយើង install Java 8មាន CE មកហើយបាទអញ្ចឹងយើងចូលទៅក្នុង bin របស់វាដូចគ្នាអញ្ចឹងណាស់ហ្នឹងហើយយើង copy line part នេះទៅ add path មិញនឹងឯងបាទអញ្ចឹងយើងដែរអញ្ចឹងយើងត្រូវ test មើលតើតាអឺ mvn យើងដែរអត់ mvn បាទ-- version អញ្ចឹងហេះបាទមានន័យថាដែរចេញប្រាប់មក version ប្រហែលអីប្រហែលរ៉ាន់ជាមួយនឹង JDK ប្រហែលអញ្ចឹងហេះបាទមានន័យថាដែរ Java យើងក៏ដូចគ្នាដែរបាទ Java ដក version បាទសម្រាប់ Java គឺយើងដកតែ1ទេបាទសម្រាប់អឺ Maven គឺយើងដក2ណាហ្នឹងហើយជាសិនតទេអូខេបាទយើង add path library ចេះហើយយើង add path variable ចឹងហើយទើបយើងអាចមកវាយនៅក្នុង VS Code ក៏បានដែរបាទពួកយើងប្រើ VS Code បាទទៀតតែយើងប្រើ VS Code we ប្រកាសជិមាន terminal ដូចគ្នានឹងអញ្ចឹងហែបាទមាន terminal វិញ terminal អញ្ចឹងយើងអាចវាយ mvn បាទ- clear package អីចឹងបានដូចគ្នាអញ្ចឹងហែបាទអញ្ចឹងកន្លែងនេះវានឹងទៅបង្កើតអឺឲ្យយើងបានណាដែលស្អាតតែ spring វាអត់តដើរចប់អញ្ចឹងហែឃើញដើរដូចគ្នាវាប្រកាសឲ្យយើងបានដូចគ្នាអូខេបាទណាហ្នឹងហើយអញ្ចឹងសម្រាប់សប្តាហ៍នេះគឺមានត្រឹមប៉ុណ្្នឹងបាទដែល homework អ្នកទាំងអស់គ្នាត្រូវធ្វើឲ្យខ្ញុំបាទបង្កើត website មួយមកបាទ website ហ្នឹងអឺពួកយើងអាចទៅ download uh, website អ uh, ឺ free របស់គេមួយយកមកកែតាមឲ្យបោះតិន្ន័យពី database ចូលមកកាន់ website យើងហើយ source demo ឲ្យខ្ញុំ demo ឲ្យខ្ញុំអឺយើងអាច upload យើងអាច host ជាលក្ខណៈ standalone ក៏បានឬមួយក៏ host ជាលក្ខណៈ multi website ក៏បានអញ្ចឹងឯង បាទរីអបជ័យ thomcad នេះគឺយ៉ាងនេះផ្លេចប្រាប់ថាយើងទៅ download នៅទីណាណាហ្នឹងហើយសម្រាប់អបជ័យ thomcad នេះគឺអ្នកទាំងអស់គ្នាទៅ download នៅក្នុង website របស់វាបានដូចគ្នាណាបាទចូលក្នុង Google បាទ download អបជ័យ thomcad ចឹងណាបាទណាហ្នឹងហើយ version ដែល stable គឺខ្ញុំប្រើ version 9ណាបាទពួកយើងអាចប្រើ version ណាប្រើទៅបាទតែខ្ញុំប្រើស្រួលគឺ version 9ណា បាទ version ខ្ពស់ៗពេកគឺអាចមានបញ្ហាដូចគ្នាយើងប្រើចាស់ប្រើ JDK 14 install odd ចូលបាទ print error download អានេះណា download service នេះអញ្ចឹងហេះបាទ download service ទាំងមកយើងអាចយកមក setup បានហើយស្ដាប់ដូចខ្ញុំប្រាប់មកអញ្ចឹងបាទហើយកុំចេះតានិចពេកណាបាទជ្រើសរើសយក full ណាជ្រើសរើសយក full បាទហើយប្រកាស username password មួយមកបើអត់មាន username password នេះទេយើងនឹងមិនអាច upload deploy website ចូលទៅក្នុង server យើងបានទេអញ្ចឹងហេះបាទអូខេ โอเคสำนังอ๋อเน่ยอังรักเนี่ย